អ្នកដែលគាត់និយាយថាម្ចាស់ brand ធំធំអត់មានលុយពីអី $200,000 ឲ្យចោលអីហ្នឹងតាមពិតបាទគេមានក្រទេណាគេមានណាគេធ្វើម្ចាស់ brand មួយមួយឲ្យគេជួយសង្គមច្រើនណាហើយគេជួល BA មួយមួយ $100,000 $200,000គេមានក្រទេកុំវាតម្លៃសម្បកក្រៅរបស់គេណាយើងត្រូវគិតថាអញ្ចឹងអ្នកដែលមានពិតប្រកបណាបាទពេលដែលមានលុយយកមកកាន់ក្នុងដៃបារម្ភមិនដឹងថាលុយហ្នឹងយកຕົកណាដាក់ក្នុងផ្ទះបងប្អូនពេលខ្លះខ្លាចឆេះផ្ទះដាក់ក្នុងទូដែកបាទខ្លាចភ្លេចលេខកូដយកដាក់ធនាគារដល់ពេលមានការអីមានអីមានអីចឹងទៅវាប្រហែលដកពេលយកត្រូវអត់បាទអញ្ចឹងអ្នកដែលគេភាកច្រើនវិភាករឿងគេណារឿងគេ5វិភាកដល់10រឿងគេ10វិភាកដល់20តើវាមានផលប្រយោជន៍អីឥឡូវនេះក្រុមគ្រួសារគេកំពុងតែមានຕົកអញ្ចឹងយើងគិតថាវិភាករហូតបាទហើយគេមានក្រទេខ្ញុំចង់ប្រាប់ណាលុយបងប្អូនបាន $200,000បើយើងគិតជាលុយបាតវិញវាចូលប្រហែលជា$7,000,000ជាងបងប្អូនថ្នាក់ខ្ញុំណាខ្ញុំមានលុយត្រឹម$2,000,000ខ្ញុំបារម្ភខ្ញុំមិនដឹងយកលុយនោះទៅຕົកណាបងប្អូនណាបាទថាអត់បាទតើតើអ្នកមានលុយពិតប្រកបមកមិនដឹងថាពិបាកពេលអត់លុយថាពិបាកពេលមានលុយពិបាកណាបើយើងដកមកទាំងកនុកយកមកកាន់ក្នុងដៃយើងបារម្ភបងប្អូនអញ្ចឹងលុយភាកច្រើនគេដាក់នៅកាន់នៅក្នុងដៃទេគេយកដាក់នៅធនាគារហើយកុំវាតម្លៃគេថាំងគេអត់លុយមែនទេស្គាល់តិចពេកហើយមានខ្លាំងណាខ្ញុំក៏ប្រាប់ហ្នឹងណាបាទ